ជំរាបសួរបង ចាជំរាបសួរ សូមស្គាល់ឈ្មោះបងបានទេ បានដែរលោកគ្រូ អបងឈ្មោះ ខ្ញុំឈ្មោះសុងសមរនៅស្រុកបាភ្នំខេត្តព្រៃវែង បាទ ភូមិកណ្ដាលស្រុកបាភ្នំខេត្តព្រៃវែង អីអីសប្ងៃនេះបងដាំតែបន្លែមួយមុខឬក៏មានអីផ្សេងពីបន្លែនឹងទៀតចឹងណា មានផ្សេងចិញ្ចឹមជ្រូកមាន់ទាត្រី ហើយបងមូលហេតុអីបានលើកទឹកចិត្តបងឲ្យមានដាំបន្លែចម្រុះអឺប្រើជីធម្មជាតិអីចឹងណា កុំឲ្យពិបាកទិញគេចា ហើយហូបអឺតកតងទៅនឹងការចំណាយអីអាចកាត់បន្ថយខ្លះមែនទេបង ចា ក្នុងគ្រួសារ កាត់បន្ថយការទិញបន្លែទៅលោកគ្រូ ចុះតកតងសុខភាពសុខអីវិញមិនដែរអត់អីទេ មិនអីទេមិនសូវថាឈឺរាករុះអីប្រហែលដែរលោកគ្រូព្រោះអីយើងដាំខ្លួនឯង បាទ គ្មានដាក់ជីអីទេជីធម្មជាតិ អាចដើរបង្ហាញខ្ញុំតិចបានទេតក ចា តង បាន ទៅនឹង តើលោកគ្រូ សួនជុំវិញហ្នឹងហើយអឺ ខាងនេះល្ពៅហើយខាងនេះជីខាងនេះខាងនេះជីហើយ បើសិនបើចង់ស្លមុខម្ហូបអីមួយក៏អត់ខ្វះដែរ ចា មាន មាន គ្រឿង មាននិយាយ គ្រប់ ទៅមានជីគ្រប់មុខនេះតែទឹមដាំ មានបន្លែមាននេះហើយតែដល់សាច់នៅក្រួយទៀត ទេសាច់នៅក្រៅអត់ខ្វះទេសាច់ បងប្អូនមកលេងបាន មន់ទី ចាមាន់ទាក៏មានកងានក៏មានត្រី ងានទៀតណាកងាន អូបងនេះជីកប៉ោះដែលបងនិយាយរៀបរាប់ពីមុនហ្នឹងមែនទេបង ចា ហើយធ្វើជីដោយខ្លួនឯងហើយខ្លួនឯងមានអីខ្លះមានអាចគូតែមួយមុខឬក៏មានលាយ មានអាចទាអាចកងានហ្នឹងក៏កើបដាក់ក្នុងហ្នឹងទាំងអស់ ចុះចម្បើងឃើញមានចម្បើង ច្បាើ អី មាន ច្បល់ ដែរសល់ពីគោហូបទៅនៅសល់ទៅយកមកចាក់ចូលគ្នាទៅដល់ពេលឡាលួយទៅយើងអាចដាក់ដាំបន្លែដាំអីបាន ណា ចា បាទ អី អូនេះមើលកន្លែងចំទាគាត់ណាហើយ ចា ធំថា2ម៉ែត្រ1ម៉ែត្រទេណា ចា 2ម៉ែត្រ1ម៉ែត្រដាក់ទាបានប៉ុន្មានជា10ណាណាមើលបងប្អូនមើលមើលគាត់នឹងចំទាតែប៉ុណ្ណឹង អូ អាច ខាងនេះមានដំណាំដែរ ចំទៀតណា មានមាន ពេញផ្ទះហ្មងទៅ ចាបន្លែនេះល្អទឹមដកពេញមករងហ្នឹងតែទឹមដក អានោះសណាមសណាមទឹកដកចេញទៅ ចាទឹមដកចេញប្រហែល2ថ្ងៃមុនហ្នឹង នេះមានអីខ្លះនេះ ចាវាមានស្ពៃទឿស្ពៃកញ្ញាញ់ហើយស្ពៃហិលហើយតកូនខាងនោះក៏មានជីមានជ្រលងដែរទី ចម្រុះហ្មង ចាចាខាងនេះជ្រូក ទៅចម្រោះមកណានេះជ្រូក អានេះរៀងជំទើអាខាងនេះរៀងតូចតូចអាខាងនេះរៀងតូច អត់មានទុកដីឲ្យតនេចន្លោះឲ្យតិចសោះមកហ្មងណា ចាចេះតែដាក់ទៅ បែងចែកដីដាក់តនេះជ្រូក ណា ដាក់ នៅនេះមកកណូទៀតណា មកណា តូច នៅនៅរៀងតូច តែបើគាត់ចេះបែងចែកទៀតណាបែងបែងចែកមែនទេអា ចា ពីនោះ ចា មកដល់ណា អាខាងនោះព្រោះអីដាក់ចូលគ្នាវាចេះហួរគ្នា បាទ ទៀតបាទ ធំ ចា បំឥឡូវបើឯងថាមានអាងត្រីណាមួយមើល នេះ សុំមើលអាងមើល អា អាងធំ ងត្រី ប៉ុន្មាន នៅនេះ ទៅស្រះហ្នឹង អើយបដោយបដោយ2ម៉ែត្រទៅតឹង1ម៉ែត្រកន្លះលោកគ្រូ អូនេះ ចា អាងត្រីហ៎បងប្អូនឲ្យមើលទៅចំត្រីហ៎យើងពីមុនចេះគិតថាចំត្រីក៏ជីកស្រះណាដល់ពេលឥឡូវមើល នៅមិនបាច់ទេ បង ចាំ គាត់ចាំ ធ្វើរៀបទៅអាងទៅក៏ចាំបានហូបដែរ នេះប្រហែលជាប្រហែលគុណប្រហែលបងមើលទៅ បដោយ2ទៅតឹង1កន្លះ អូនេះមកត្រីគាត់ ហើយប្រហែលគីឡូនេះមកប៉ុណ្ណឹងណា ដាក់ដាក់ដាក់ប្រមាណ ដាក់មក ការដាក់5គីឡូ 5គីឡូកូនណា ចា តែនេះក៏វា តែហូបរៀងបដើបដើជើងអ ចាប់ ត់ ចាប់ចង់អស់ដែរ ចា ប្រហែលខែបានបានវានេះម្ដងហ្នឹងតែដូចដូចបើឯងចេះចាប់វាបដើដាក់បដើវិញទេ អត់ទេដាក់តែម្ដងមកដាក់អ្នកផ្សេងចូលអត់បានទេ អត់ត្រូវនេះណា ចាដាក់អ្នកផ្សេងចូលដឹងស៊ីអស់ហើយ ធំបាទបងបងប្អូនមើលមើលផ្ទះបងស្រីនៅមួយជ្រុងខាងនេះប៉ុន្តែគាត់ចេះបែងចែកឲ្យដីគាត់នេះមិនជាធំអីប្រមាណដែរទេហើយគាត់បែងចែកអានៅមុខផ្ទះមានដំណាំបន្លែអាចង្ហៀងមានដំណាំបន្លែអាខាងចង្ហៀងមួយទៀតនោះគាត់ដាក់ទាផងគាត់ទុកកន្លែងសម្រាប់ដាក់ធ្វើជីកប៉ោះផងហើយអ្វីដែលសំខាន់មើលនេះកន្លែងអាងចំត្រីគាត់ក៏ធ្វើត្រឹមតា2ម៉ែត្រមិនដល់4ជ្រុងផងទេហើយគាត់ដាក់ត្រីសម្រាប់ហូបអឺ សម្រាប់ហូបប្រចាំថ្ងៃពេលគាត់ហើយនៅទីនេះតំបន់នៅក្នុងផ្ទះរបស់គាត់នេះដូចជាអត់មានខ្វះអីទាំងអស់ហ្មងបន្លែត្រីសាច់អីមានទាំងអស់ចឹងហើយធ្វើឲ្យសុខភាពគាត់ល្អហើយបងប្អូនអាចមើលរៀនសូត្រពីគាត់បានជាពិសេសមើលអាងចាំត្រីពីមុនយើងចេះមានទស្សនៈថាតើជីកស្រះมันអាចចាំត្រីបានតែឥឡូវអត់ទេធ្វើអាងតែប្រឡោះប៉ុណ្ណេះអាចចាំត្រីបានណានេះវាមើលដីគាត់ប៉ុណ្ណឹងគាត់អាច ចេះបែងចែកសម្រាប់មួយផ្នែកមួយផ្នែកសម្រាប់ ចិញ្ចឹមអញ្ចឹងណាទីកប៉ាគាត់នៅនេះអត់មានធំប្រមាណទេគាត់គ្រាន់យកសំណាញ់លូសព័ទ្ធជុំវិញគៀនអឺធុងឈូកធុងអីអញ្ចឹងទៅគាត់អាចអាចហូបបានណានេះមើលងាយងាយហ្នឹងយើងអាចរៀនសូត្របានណាកន្លែងហ្នឹងណាចាំបែបងាយងាយហើយមើលគាត់ប៉ុណ្ណឹងហើយ2ម៉ែត្រ1ម៉ែត្រអីហើយរុំសំណាញ់ហើយចិត្តធុងឈូកមើលគាត់ចេះប្របែកតំបន់ចំទាបន់ចំជ្រូកបាទអូនេះនេះទ្រង់គូគាត់ឯងមើលអត់មានសល់ដីទេកន្លែងនេះកន្លែងចំគូអាធុងគូគាត់ចឹងគាត់ចំគូផងគាត់ចំណេញគាត់ចំណេញអាទីមួយបានគូហើយទីពីរបានយកលិមួកគោហ្នឹងយកអាចមកប្រើប្រាស់ដាំដំណាំ អូតោ ចម្រុះនៅជុំវិញផ្ទះគាត់បាទអានេះគាត់បែងចែកមួយទៀតអាមិញអាចន្លោះមិញអាទាធំធំធំអញ្ចឹងគាត់ដាក់ផ្សេងឥឡូវគាត់មកធ្វើដាក់អាធុងទាមកចន្ទង់ទូចមួយមកមើលអាចបែងចែកប្រឡោះដីអត់ធំប៉ុន្មានអញ្ចឹងអាចឲ្យគាត់បាននឹងបានច្រើនទីមួយចាំបានគូហើយមានជីសម្រាប់ដាំដំណាំទៀតហើយជីគាត់ជីល្អប្រើជីកប៉ុសជីធម្មជាតិអញ្ចឹងពេលដាំទៅវា ដាក់ច្រើនបាច់ចាំដាក់ជី បន្លែដំណាំឯងអត់សូវមានប៉ះពាល់ដល់សុខភាពឯណាមួយនៅក្នុងផ្ទះរបស់គាត់នេះអត់មានត្រូវការចំណាយអីទេពីទឹកចិត្តផងបងបន្តិចដែរតើតោងថាមូលហេតុអីដែលលើកទឹកចិត្តឬក៏ជំរុញបង ចានិយាយទៅចង់ដាំហ្នឹងចង់ដាំដូចថាយើងទិញគេទៅជូនទៅកូនហូបជូនទៅគ្នាក៏រាករូសដែរ បាទ ហ្នឹងហើយបានចង់ដាំហ្នឹងហើយយើងដាំខ្លួនឯងវាធម្មជាតិគ្មានដាក់ជីគ្មានបាញ់ថ្នាំអីទេធម្មជាតិសុទ្ធហ្មង ហើយចិញ្ចឹមអីហ្នឹងត្រី ចា សាច់អី ចិញ្ចឹមត្រីចិញ្ចឹមអីហ្នឹងយើងគាត់ថាយើងចាប់ហូបចាប់អីទៅកុំឲ្យពិបាកទិញគេទាំងអស់ បាទ ទិញគេមកជូនទៅកូនវាអត់ហូបទីដល់ត្រីចិញ្ចឹមចិញ្ចឹមខ្លួនឯងទៅគ្មានថ្នាំគ្មានអីទេធម្មជាតិហ្មង បាទតកតងទៅនឹងសុខភាពអីយើងមានការចំណាយអីច្រើនទេនៅពេលយើងដាំខ្លួន យើង ឯង ដាំខ្លួនឯងចឹងអត់សូវចំណាយទេយើងបានរបស់ខ្លួនឯងហ្មង ហើយសុខភាពយើង សុខភាពក៏គ្មានកូនណាចុករាកអីដែរ បាទ ចាហូបយប់ប្រឡប់អីអត់ទេបើទិញបន្លែគេជូនទៅកូនក្តារអាត្រៀតចុកក៏មានម៉ែថ្ងៃមុនគាត់ហូបចឹងដែរគាត់ចុកគាត់រាក បាទ ហ្នឹងហើយរបស់ហូបទិញគេចឹងទៅបានចេះថាចង់ដាំខ្លួនឯងហូបធម្មជាតិ បាទដោយសារដាំខ្លួនឯងយើងដឹងពី ចាយើងដឹង របៀបយើងដាក់ ចា ដាំដាក់ជីកប៉ោះដល់ពេលយើងទិញគេយើងអត់ដឹងថាគេ ចា ដាក់ យើង ថ្នាំអី អត់ដឹង ខ្លះណា ថាគេដាក់ថ្នាំអីខ្លះចា បាទ ចង់ចង់ដាំតែប៉ុណ្្នឹង បាទ